Channel 0KX សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានអប់រំនិងកំសាន្តជួយប្រាប់ម្ដាយឪពុកគ្រប់រូបមិនគួររំលងពិធីប្រដៅកូនទាំង10ដ៏មានប្រសិទ្ធភាពបំផុតពេលខ្លះឪពុកម្ដាយជួយកូនច្រើនពេកនៅពេលពួកគេក្លាយជាមនុស្សពេញវ័យមិនអាចរស់នៅក្នុងជីវិតរបស់កូនកូនបានទេភារកិច្ចរបស់យើងគូជួយពួកគេឲ្យរីកចម្រើននិងទទួលបាននៅបទពិសោធន៍ទួលខ្លួនហើយវាសំខាន់ណាស់ដែលមិនធ្វើឲ្យវាគួរប្រមាថថ្ងៃនេះបានប្រមូលនៅរឿងមួយចំនួនដែលយើងមិនគួរធ្វើសម្រាប់កូនកូនរបស់យើងចូលយករឿងទីនេះទៅពិចារណាហើយកូនកូនរបស់អ្នកនិងអរគុណអ្នកសូមអានលំអិតខាងក្រោមនេះ1. កុំនិយាយជំនួសកូននៅពេលដែលមានអ្នកណាសួរឈ្មោះកូនគួរឲ្យកូននិយាយឬប្រាប់ឈ្មោះដោយខ្លួនឯងធ្វើបែបនេះដើម្បីឲ្យក្មេងក្លាហាននិងហ៊ាននិយាយជាសាធារណៈ 2. ធ្វើមិត្តជាមួយកូនការធ្វើមិត្តជាមួយកូនជួយឲ្យក្មេងហ៊ាននិយាយអ្វីគ្រប់យ៉ាងមិនអាចលាក់បាំងពីអ្នកបានឡើយជាពិសេសយើងងាយស្រួលដល់អ្នកយល់ពីអារម្មណ៍របស់កូនកាន់តែច្បាស់3ប្រៀបធៀបរបស់ចောင်းបាននិងត្រូវការដល់កូនយើងដឹងច្បាស់ណាស់ថាក្មេងៗចូលចិត្តនឹងចောင်းបានរបស់លេងនិងរបស់របរថ្មីៗដូចជាស្បែកជើងឡានតុក្កតាជាដើមប៉ុន្តែយើងអាណាព្យាបាលមិនអាចបណ្ដាលឲ្យកូនចង់បានរបស់អ្វីតាមចិត្តនោះទេដូចនេះគូវិធីសាស្ត្រគុណយល់រវាងរបស់ចង់បាននិងត្រូវការដល់កូនដោយមិនប្រើហិង្សាឬពាក្យត្រគោះបោះបោកនោះទេ4ដល់សិទ្ធឲ្យធ្វើអ្វីដោយខ្លួនឯងមេនៅចន្លោះទី2ទៅ3ឆ្នាំជីវីអាចនិយាយស្ដាប់បានមិនអាចធ្វើអ្វីបានសម្រាប់ខ្លួនឯងបន្ទាប់ពីអាណាព្យាបាលធ្វើឬបង្រៀនរួចមកទូយ៉ាងដូចជាការញ៉ាំបាយមួយទឹកស្លៀកពាក់និងផ្សេងផ្សេងដែលភារកិច្ចការទៅជួយគួរឲ្យកូនធ្វើដោយខ្លួនឯង5ជ្រើសរើសអ្វីដែលពេញចិត្តបើឲ្យកូនរបស់អ្នកជ្រើសរើសនៅអ្វីដែលពេញចិត្តជាជាងអ្នកជ្រើសរើសឬរៀបចំឲ្យជាក់ស្ដែងដូចជាការរើសសៀវភៅអានចម្រៀងភាពយន្តនិងសម្លៀកបំពាក់6បង្រៀនឲ្យសន្សំគោលដៅហើយឪពុកជាអ្នកផ្ដល់ហិរញ្ញវត្ថុដល់កូនតែក៏មិនត្រូវភ្លេចប្រាប់កូនពីរបៀបសន្សំលុយសម្រាប់ពេលចាំបាច់នោះដែរឧទាហរណ៍ប្រសិនបើកូនអ្នកចង់បានទូរស័ព្ទថ្មីប្រើហេតុនេះអ្នកគួរប្រាប់ពីរបៀបសន្សំលុយនិងរយៈពេលប៉ុន្មានគេនឹងសម្រេចដោយខ្លួនឯង7បង្កើនទម្លាប់និងចំណងចំណូលចិត្តម្ដាយឪពុកមួយចំនួនចង់ឲ្យកូនរៀនតន្ត្រីខណៈដែលកូនចូលចិត្តលេងបាល់ដែលនេះជាទង្វើមួយលោកអ្នកគួរគិតសារឡើងវិញចំណុចនេះការអប់រំកូនរបស់លោកខាងលិច
តែងឲ្យកូនធ្វើអ្វីពេញចិត្តនិងទម្លាប់ប្រចាំថ្ងៃដោយម្ដាយឪពុកអាចមើលនិងណែនាំពីក្រោយ8លើកទឹកចិត្តកូនពេលធ្វើរឿងអ្វីថ្មីជាវិធីសាស្ត្រមួយដែលអាណាព្យាបាលគ្រប់រូបគួរធ្វើនៅពេលដែលកូនបានជំនះនិងធ្វើរឿងអ្វីមួយដោយជោគជ័យ9ឲ្យកូនរើសនៅកាដូខ្លួនឯងអនុញ្ញាតឲ្យកូនរបស់អ្នកជ្រើសកាដូដែលគេពេញចិត្តដល់ខ្លួនឯងនៅពេលដែលក្មេងក្លាហានមាននិយាយរបស់ខ្លួនឯងចង់បាននោះគេនឹងជាយាមធ្វើវាដោយមានគោលដៅច្បាស់លាស់ហើយពេលធំឡើងគេនឹងអាចជ្រើសរើសជំនាញសម្រាប់ជីវិតគេខ្លួនឯងដោយមិនស្ដាយក្រោយផងដែរ10អនុញ្ញាតឲ្យជ្រើសរើសមនុស្សខ្លួនស្រឡាញ់នេះជាចំណុចសំខាន់មួយអាណាព្យាបាលក៏ដូចគួរតែបើកចិត្តនិងស្ដាប់អ្វីដែលជាតម្រូវការជីវិតរបស់កូនក្នុងវ័យជំទង់តែក៏ជាប់ជាមួយការអប់រំជីវិតតថភាពសង្គមឲ្យដឹងជាមុនដែរវ័យជំទង់វ័យមួយចូលចិត្តចង់ដឹងអ្វីអ្វីហេតុនេះអាណាព្យាបាលក៏ត្រូវចូលរួមចែករំលែកបទពិសោធន៍នានាឲ្យកូនបានដឹងនិងយល់តែមិនមែនជាការគំរាមកំហែងនិងហាមឃាត់គ្រប់ពេលនោះទេសូមអរគុណបងប្អូនទាំងអស់គ្នាមកជួបខ្ញុំនៅព័ត៌មានទី2ថ្មីៗរំភើបចិត្តណាស់ទីបំផុតថើកែលោកមានពេកអ្នកនាងដាណាបានជួបនឹងក្មេងស្រីដែលខំដើរទៅរៀនទៀងផ្លូវឆ្ងាយរហូតខ្លាចជាសិស្សពូកែក្នុងថ្នាក់នោះហើយដោយអ្នកស្រីបាននាំក្មួយស្រីទៅផ្សារដើម្បីទិញកាលពីពេលថ្មីៗនេះលោកការចែករំលែកយ៉ាងច្រើនពីសមាមហាជននៅក្នុងបណ្ដាញសង្គម Facebook និងមានក្តីអាណិតអាសូរជាខ្លាំងដែលក្មេងស្រីម្នាក់រស់នៅជាមួយនឹងជីដូនក្នុងស្ថានភាពគ្រួសារក្រីក្រដោយមិនមានកងជិះទៅសាលារៀននោះឡើយដោយរាល់ថ្ងៃនាងត្រូវចំណាយពេលវេលាដើរទៅរៀនទៀងមេឃដៅហ៊ូហែងរហូតទៅដល់រាប់គីឡូឯណោះប៉ុន្តែនាងមិនបានធ្វើឲ្យជីដូនរបស់នាងអស់សង្ឃឹមនោះឡើយរហូតនាងខ្លាយទៅជាសិស្សពូកែនិងទទួលបានសរសើរពីពេល3ឆ្នាំជួបជុំគ្នាថែមទៀតផងក្នុងនោះដែរបើតាមរយៈការលើកឡើងរបស់ម្ចាស់ករណី Facebook មួយមានឈ្មោះថាយុទ្ធសាវីកម្ពុជាបានសរសេរឲ្យដឹងថាជីវិតក្មេងស្រីក្រីក្រម្នាក់រស់នៅជាមួយជីដូនចាស់ដើរជាឈ្មោះគេគ្រប់គ្នាគេមានកងជីកទៅរៀនចុកខ្ញុំមុំខយីឆ្នាំទី5ទោះបីដើរទៅរៀនចម្ងាយ1250ម៉ែត្រផ្ទះសាលាក៏ខ្ញុំទៅរៀនដែរហើយរៀនរហូតខ្លាំងជាសិស្សពូកែក្នុងថ្នាក់បឋមសិក្សាពោខ្ទុំពិតជារំជួលចិត្តចំពោះសភាពតស៊ូរបស់បងស្រីដែលមានជីវភាពខ្វះខាតថវិកាសម្ភារៈសិក្សានិងមធ្យោបាយធ្វើដំណើរកង់ទៅសាលារៀន
ហើយអ្វីដែលពិសេសនោះក្មេងស្រីម្នាក់នេះរៀនរហូតទទួលបានប្រសើរ3ឆ្នាំជាប់គ្នាចំណាត់ថ្នាក់លេខ2បច្ចុប្បន្នរស់នៅក្នុងភូមិផ្លូវត្រៀលឃុំឈូកសាច់ស្រុកបារាយខេត្តកំពង់ធំប្រសិនបើបងប្អូនមានសេចក្តីអាណិតអាសូរនិងចង់ជួយបងប្អូនស្រីអាចជំនាក់ដំណងតាមលេខទូរស័ព្ទ0936353000 02 808 624សូមអរគុណបងប្អូនទាំងអស់គ្នាតន្ទឹងនឹងនេះដែរបន្ទាប់ពីឃើញសភាពតស៊ូរបស់ក្មេងស្រីរូបនេះខណៈកាលពីម្សិលមិញថ្ងៃទី20ខែធ្នូឆ្នាំ2019ម្ចាស់ហាងមាសពេជ្រអ្នកនាងដាណាបានប្រកាសចង់ជួយក្មេងស្រីខាងលើនេះដោយគាត់បានសរសេរថាខ្ញុំស្រឡាញ់អ្នកតស៊ូណាស់ព្រោះខ្ញុំធ្លាប់ជាក្មេងស្រីម្នាក់ដែលជំនះការលំបាកជំនះនឹងការមើលងាយគ្រប់បែបយ៉ាងរហូតមានថ្ងៃនេះឃើញបងប្អូនស្រីដើរចម្ងាយជាង1គីឡូម៉ែត្រដើម្បីទៅរៀននៅសាលារហូតជួបឈ្មោះជាសិស្សពូកែ3ឆ្នាំជួបជុំគ្នាទៀតបងផ្ទិតជាសរសើរកំឡុងចិត្តដល់បងប្អូនស្រីណាស់ខ្ញុំចង់ជួយកងគុតមួយគ្រឿងនិងសម្ភារៈសិក្សាមួយចំនួនទៀតលើថាក៏រៀននៅបឋមសិក្សាពូកទុំស្រុកបារាយខេត្តកំពង់ធំមានបងប្អូនយើងណាស្គាល់ទៀតគាត់អត់កើតមកមានទ្រព្យសម្បត្តិកើតមកមានទ្រព្យសម្បត្តិរស់ក្នុងភាពក្រីក្រមិនមែនជាកំហុសយើងទេហើយក៏មិនមែនជាកំហុសអ្នកណាដែរតែបើយើងមិនតស៊ូយើងទៅខ្លួនលើស្ថានភាពដែលយើងកំពុងមានទើបជាកំហុសធំបំផុតក្នុងឆាកជីវិតមានជីវិតត្រូវតែមានការតស៊ូយ៉ាងណាមិញបន្ទាប់ពីការប្រកាសរបស់អ្នកនាងហាងម្ចាស់ហាងមាសពេជ្រអ្នកនាងដាណាបានមួយថ្ងៃរួចមកស្រាប់តែនៅរសៀលថ្ងៃទី21ខែធ្នូនេះអ្នកនាងដាណាបានជួបនឹងក្មេងស្រីនេះហើយនឹងបានសរសេរប្រាប់ឲ្យដឹងថាថ្ងៃនេះបាននាំក្មួយស្រីមុំឆយីទៅផ្សារទិញសម្ភារៈសិក្សានិងសម្ភារៈបង្រៀនកាតាបបីជើងថ្មីហើយក្មួយស្រីថាចង់បានរបស់តុបតែងខ្លួនដូចគេក៏ទិញថែមភ្ជាប់គ្នាស្អកកៅស៊ូចងស្អកនិងបូលើក្បាលឲ្យអូនស្រីរើសតាមចិត្តមើលទៅគ្នាសប្បាយចិត្តណាស់ហើយខ្ញុំក៏រំភើបចិត្តណាស់ដែរដំបូងថាផ្ដល់កង់ឲ្យគាត់មួយគ្រឿងគ្រាន់ជិះទៅរៀនតែឥឡូវមានអ្នកចិត្តធួតផ្សេងជួយកង់ហើយចឹងត្រូវតែរបស់ផ្សេងផ្សេងដែលកំពុងត្រូវការចាំបាច់ហើយផ្ដល់ថវិកាដល់គាត់គ្រប់គ្រាន់ទំនុកបំរុងរៀនសូត្របន្តពីមុនជាប់លេខ2មួយស្រីប្រាប់ថាប្រឹងរៀនឲ្យជាប់លេខ1ជួនពោសម្រាប់តាមបំណងជីវិតកើតមកក្រត្រូវតែតស៊ូចិត្តហើយខ្ញុំធ្លាប់ឆ្លងកាត់អស់ហើយរស់ជាតិជីវិតតែអរគុណដល់លោកគ្រូដែលនៅសាលាបឋមសិក្សាពូកទុំដែលជួយសម្រួលនិងជួយដល់មួយស្រីធ្វើល្អបានច្រើននិងជួយតាមមនុស្សល្អល្អអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា